Kampong Cham City becomes Cambodia's fourth to be declared a smoke-free tourist city. ក្រុងកំពង់ចាមបានក្លាយជាទីក្រុងទី4របស់កម្ពុជាដែលត្រូវបានប្រកាសទទួលស្គាល់ជាទីក្រុងទេសចរណ៍គ្មានផ្សែងជំរាបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះយើងបន្តសិក្សាអត្ថបទកាសែតមួយទៀតដែលខ្ញុំបានដកស្រង់ពីខ្មែរថែមដែរចឹងបងប្អូនចង់អានព័ត៌មានច្រើនទាំងព័ត៌មានជាតិនិងអន្តរជាតិបងប្អូនអាចចូលទៅខ្មែរថែមបានដើម្បីពង្រឹងនិងពង្រីកពាក្យថ្មីៗឲ្យបានច្រើនបាទឥឡូវយើងមកមើលអត្ថបទទាំងអស់គ្នាKampong Cham City becomes the fourth Cambodian city to be declared as the smoke-free tourist city. The declaration was made by Minister of Tourism Hutha during a ceremony yesterday at Kampong Cham Provincial Hall. The event was presided over by Un Chanda, Governor of Kampong Cham Province, and a representative from WHO Cambodia. បងប្អូនមើលពាក្យនេះណាបាទ declare គឺប្រកាសបាទប្រកាសទូស្គាល់អ្វីមួយ declare preside over ក្រមអធិបតីភាពបាទ governor បាទនេះ governor representative បាទ representative បាទអ្នកតំណាង title នេះវាជាងារក្រុមងារឬក៏ពានរង្វាន់បាទដោយអត្ថបទហ្នឹងខេត្តហ្នឹងបានទទួលពានបាទពានថាជាខេត្តទេសចរគ្មានផ្សែងណាបាទ official recognition បាទ official នេះគឺជាគុណនាមដែលយើងប្រែថាផ្លូវការអញ្ចឹងការទទួលស្គាល់ជាផ្លូវការ recognition implement ជា verb អនុវត្ត smoke free environment បរិយាកាសគ្មានផ្សែងឥឡូវយើងមកប្រែបងប្អូនបាទក្រុងកំពង់ចាមបាទ city ក្រុងកំពង់ចាមបានក្លាយជាក្រុងទី4ក្រុងកម្ពុជាទី4ដែលត្រូវបានប្រកាសទទួលស្គាល់ថាជាទីក្រុងទេសចរណ៍គ្មានផ្សែងការប្រកាសត្រូវបានធ្វើឡើងដោយរដ្ឋមន្ត្រីទេសចរណ៍អាដាមហ៊ូថាអំឡុងពេលពិធីមួយកាលពីម្សិលមិញនៅសាលាខេត្តកំពង់ចាមបាទកំពង់ចាម Provincial Hall The event បាទពិធីនេះបាទយើងប្រែពិធីណាពិធីនេះត្រូវបានធ្វើជាអធិបតីភាពដោយអាដាមអ៊ុនចិន្តាអភិបាលខេត្តកំពង់ចាមបាទពិធីនេះប្រារព្ធឡើងក្រោមអធិបតីភាពបាទអញ្ចឹងមកងាយស្ដាប់មកបងប្អូនហើយនឹងអ្នកតំណាងមកពី WHO ដែលប្រចាំតំបន់កម្ពុជាបាទនេះអង្គការសុខភាពពិភពលោកបាទ World Health Organization បងប្អូននឹងឃើញនៅខាងក្រោមបាទនេះ According to Ministry of Tourism យោងទៅតាមក្រសួងទេសចរណ៍ The Smoke-Free Tourist City title is an official recognition for city or districts that have successfully implemented smoke-free environments in tourism. This title is also acknowledged by the Smoke-Free City Asia Pacific Network, the Southeast Asia Tobacco Control Alliance, and the World Health Organization យោងទៅតាមក្រសួងទេសចរណ៍បាទនេះពានរង្វាន់ទីក្រុងទេសចរណ៍មានផ្សែងគឺជាការទទួលស្គាល់ជាផ្លូវការសម្រាប់ទីក្រុងឬក៏ស្រុកណាដែលបានអនុវត្តដោយជោគជ័យនៅបរិយាកាសគ្មានផ្សែងក្នុងវិស័យទេសចរណ៍បាទពានរង្វាន់នេះក៏ត្រូវបានទទួលស្គាល់ផងដែរ acknowledge បាទទទួលស្គាល់ផងដែរ also ដោយបាទអញ្ចឹងយើងមកប្រែ network នេះមុនមកបាទដោយបណ្ដាញទីក្រុងគ្មានផ្សែងអាស៊ីប៉ាស៊ីហ្វិកបាទនិងសម្ព័ន្ធបាទ alliance សម្ព័ន្ធគ្រប់គ្រងថ្នាំជក់អាស៊ីអាគ្នេយ៍ហើយនិងអង្គការសុខភាពពិភពលោក
បាទយើងមើលតទៀតបងប្អូនហើយសម្រាប់បងប្អូនដែលមិនទាន់បាន subscribe បាទសូមជួយ subscribe ផងបាទ The minister noted that Kampong Cham City has achieved a significant milestone in the tourism sector by winning Smoke-Free Tourism City title. He emphasized the importance of continuing to uphold smoke-free principles in tourism following the receipt of this title. បាទបងប្អូនមើលពាក្យណា achieve a significant milestone សម្រាប់បាននៅព្រឹត្តិការណ៍សំខាន់ជាច្រើនបាទអឺ milestone នេះព្រឹត្តិការណ៍សំខាន់ជាប្រវត្តិសាស្ត្រណាបាទ uphold នេះប្រកាន់ភ្ជាប់បាទប្រកាន់ភ្ជាប់គោលការណ៍គ្មានផ្សែងensure នេះធានាដើម្បីធានានៅនិរន្តរភាពto raise awareness លើកកម្ពស់ការយល់ដឹងបាទ promotion ការផ្សព្វផ្សាយចឹងអត្ថបទពីខ្លីៗពីនេះឥឡូវយើងប្រែលោករដ្ឋមន្ត្រីក៏បានកត់សម្គាល់ដែរថាក្រុងកំពង់ចាមបានសម្រេចស្នាដៃជាព្រឹត្តិការណ៍សំខាន់ជាច្រើននៅក្នុងវិស័យ sector វិស័យទេសចរដោយឈ្នះពានរង្វាន់ថាជាទីក្រុងទេសចរមានផ្សែង He emphasized គាត់ក៏បានគូសបញ្ជាក់ពីសារៈសំខាន់នៃការបន្តប្រកាន់ភ្ជាប់បាទ continuing to uphold បន្តប្រកាន់ភ្ជាប់គោលការណ៍គ្មានផ្សែងក្នុងវិស័យទេសចរបន្ទាប់ពី following បន្ទាប់ពីទទួលបាននៅពាននេះបាទនៅងារនេះបាទបងប្អូនប្រែថាពានថាងារក៏បានដែរពាក្យ title បាទ to ensure the sustainability បាទដើម្បីធានាបាននៅនិរន្តរភាពនៃរបស់ខេត្តកំពង់ចាមជាទីក្រុងគ្មានផ្សែងលោករដ្ឋមន្ត្រី the minister recommended regularly raising awareness លោករដ្ឋមន្ត្រីបានផ្ដល់ជាអនុសាសន៍ណាដោយឲ្យលើកកម្ពស់ការយល់ដឹងដោយទៀងទាត់ស្ដីអំពីផលបាទ about the effects ស្ដីអំពីផលនៃផលិតផលថ្នាំជក់នៅក្នុងវេទិកាសាធារណៈគាត់ក៏បានជំរុញផងដែរសម្រាប់ការផ្សព្វផ្សាយនៅច្បាប់និងបទបញ្ញត្តិ while continuing to operate as a model city to enhance tourism ខណៈពេលដែលបន្តប្រតិបត្តិការជាទីក្រុងគំរូដើម្បីលើកកម្ពស់វិស័យទេសចរណ៍ Kampong Cham Provincial Governor Unchanda said that winning this title will elevate Kampong Cham province profile, especially Kampong Cham City, making it more appealing to foreign tourists. In addition, this recognition is expected to increase tourist numbers and garner public support for tourism development and public health initiatives. ឯកឧត្តមអ៊ុនចិន្តាអភិបាលខេត្តកំពង់ចាមបាននិយាយថាការឈ្នះនៅពានរង្វាន់នេះនឹងលើកកម្ពស់ will elevate នឹងលើកកម្ពស់មុខមាត់បាទ profile លើកកម្ពស់មុខមាត់ខេត្តកំពង់ចាមពិសេសទីក្រុងកំពង់ចាម making it more appealing to foreign tourists ដោយបានធ្វើឲ្យមានការតាក់ទាញភ្ញៀវបាទអ្នកទេសចរអន្តរជាតិកាន់តែច្រើន In addition បន្ថែមជាងនេះទៅទៀតការទទួលស្គាល់នេះគឺត្រូវបានរំពឹងថា to increase ដើម្បីបង្កើននៅចំនួនអ្នកទេសចរហើយនឹងទទួលបានការគ្រប់គ្រងជាសាធារណៈចំពោះការអភិវឌ្ឍវិស័យទេសចរនិងគំនិតផ្ដួចផ្ដើមសុខភាពសាធារណៈ